ខ្ញុំមិនធ្លាប់ពីបោកទេតែគេបោកនេះព្រោះតែមិនធ្លាប់ទៅជិះលេះរបស់មនុស្សបរាជ័យតែប៉ុណ្ណោះខ្ញុំមកមិនដែរគេបោកបានប្រាជ្ញខ្ញុំមិនមែនប្រាជ័យទេគាត់តែខ្ញុំនោះគាត់ពិសោធន៍ថ្មីមកឃើញស្រីនេះគាត់ឃើញតែគំនិតបីជោគជ័យថ្មីហ្នឹងខ្ញុំឡើងបានចូលអាសាលាកាយ៉ាឡៃថ្មីគាត់ចូលទៅទទួលតែបើឡៃទាំងគេនោះគាត់ទៅ ហើយយើងស្នើយើងនៅនឹងថាអនាគតយើងចង់ឲ្យអមេរិកក៏ត្រូវវិញនឹងហើយការស្វែងរកការជាបានមករៀនទៅវិញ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 ទ